ពេញរីស្វាត់អស់ណាំថាទឹកលុកណាយកលុកយកໄຂសិនផ្លែសូតាចាំចាំណាយើងចាំចាំតែឯងផងណាណោតក៏យកស្គរបានយកស្គរបានទេខ្ញុំកាមានមួយតែនំគេថាមានតលងអីមួយទៀតទេតលងនឹងលងជ្រៅលងជ្រៅធំធំ